ចាសសួស្តីបងប្អូនបងប្អូនមានបកគោលដើមជីលិនត្បូងជីលិនឬក៏ជាប្រភេទ clear squat ចំនួន4ដើមធំធំបងប្អូនចាអញ្ចឹងដើមទី1ដើមទី1នេះទម្ងន់0.77បងប្អូនចិត្ត1គីឡូ7ខាំជាងដើមនេះ7ខាំជាងដើមនេះស្រួចវែងវារៀងវែងដើមនេះបងប្អូនចាអឺ7ខាំជាងសម្រាប់ដើមនេះហើយសម្រាប់គ្រាប់នេះវិញអានេះ1គីឡូជាងបងប្អូន1គីឡូ72ខាំគ្រាប់នេះរៀងខ្លីកម៉ាប់អានេះ1គីឡូ72ខាំបងប្អូនសម្រាប់គ្រាប់នេះហើយដើមនេះវិញអានេះ6ខាំបងប្អូនគ្រាប់នេះ6ខាំបាយឥន្ទនូស្អាតណាបងប្អូនបាយឥន្ទនូស្អាតហើយប្រភេទនេះធម្មជាតិ100%ចាធម្មជាតិសុទ្ធហ្មងណាបងប្អូនមាន4គ្រាប់ហ្នឹងហើយគ្រាប់ទី4ចាសម្រាប់គ្រាប់ទី4នេះទម្ងន់វា1គីឡូគ្រាប់ទី4ណាបងប្អូនអានេះក៏ស្អាតដែរអញ្ចឹងបងប្អូនមានចំនួន4គ្រាប់ហ្នឹងណាបងប្អូនចាមានចំនួន4គ្រាប់ហ្នឹងបងប្អូនចាប់អារម្មណ៍អាចឆាតចូល page បានចាតម្លៃសមរម្យជូនចាអរគុណច្រើនបងប្អូនជម្រាបលា។